អញ្ចឹងបើយើងចង់មានបានដែរហើយអ្នកមានភាគច្រើនមិនមែនជាទូកមួយនៅមិនមែនជាទូកនៅក្នុងអាងទឹកទេអ្នកមានគឺជាកប៉ាល់នៅក្នុងសមុទ្របើយើងចង់មានដែរយើងត្រូវតែរុញកូនទូកខ្លួនឯងនេះចូលក្នុងសមុទ្រ បាទ បើមិនលិចស្លាប់ទេនឹងខ្លាចជាអ្នកមានគាត់ថាខ្ញុំមិនដែលបរាជ័យមិនមែនមានតែខ្ញុំប្រកែកគ្រប់យ៉ាងទេប៉ុន្តែខ្ញុំមិនដែលបោះបង់នៅការងារទាំងឡាយណាដែលខ្ញុំបានធ្វើព្រោះអីខ្ញុំរក្សាពាក្យថាគ្មានអ្វីដែលមនុស្សយើងធ្វើមិនបានទេមានតែរឿងដែលមនុស្សយើងធ្វើមិនទាន់បានសម្រេចមនុស្សទាំងអស់កើតនៅលើផែនដីយើងនេះគ្មាននរណាគេឆ្លាតជាងពីណាគ្មាននរណាប្រកែជាងពីណាឬក៏គ្មាននរណាមានសំណាងជាងពីណាទេគឺដូចតែគ្នាសំខាន់គឺសូមព្យាយាមប្រើប្រាស់សមត្ថភាពលទ្ធភាពខ្លួនឯងអស់លទ្ធភាពដែលអាចធ្វើបាន តាមបទពិសោធន៍ហើយតាមរបៀបរបបនៃការងារដែលចង់ថាតកែធំធំគាត់ធ្លាប់បរៀនគាត់ថារស់ស៊ីដីធ្លីក្នុងចំណោមអ្នកធ្វើដីធ្លីទាំងអស់100នាក់ បាទ មានអ្នកដែលអាចបន្តបាន10ឆ្នាំមាន13នាក់ឯងក្នុង100នាក់អ្នកធ្វើដីធ្លីមាន13នាក់ទេដែលអាចធ្វើបានគម្រប់10ឆ្នាំ បាទ ហើយក្នុង3នាក់នេះមានតែម្នាក់គាត់ដែលខ្លាចជាអ្នកមាន បាទ ហើយខ្ញុំសួរគាត់មិនក៏តិចម៉េះគាត់បានប្រាប់ថាដីធ្លីវាទាមទារកត្តាច្រើនយ៉ាងមិនមែនមានមនុស្សខ្លះមានតែសារដីធ្លីប៉ុន្តែអ្នកខ្លះក៏អត់សារដីធ្លីដែរបើសិនជាចង់ឈរជើងក្នុងជំហានដីធ្លីឲ្យបានយូរអង្វែងកត្តាសំខាន់ជាងគេបំផុតគឺភាពស្មោះត្រង់ព្រោះអីអ្នកដែលមានលុយអត់ខ្វះនៅលើពិភពលោកនេះអ្នកដែលចេះក៏មិនខ្វះដែរអ្នកដែលមានសេរីបត្តិធំៗច្រើនអ្នកមានលុយច្រើនប៉ុន្តែអ្នកដែលធ្វើជោគជ័យមិនងាយអញ្ចឹងក្រៅអំពីចំណុចដែលយើងគិតថាតតែចេះច្រើនបានរកស៊ីកើតតតែមានលុយច្រើនបានរកស៊ីកើត អាចជំនាញផ្សេងខ្ញុំអត់ដឹងទេប៉ុន្តែរឿងដីធ្លីមិនប្រកាសថាអ្នកឯងរៀនបានសញ្ញាបត្រធំមិនប្រកាសថាអ្នកឯងមានលុយច្រើនទៅរកស៊ីបានជោគជ័យទេ បាទ មិនប្រកាសអ្វីសំខាន់ជាងនឹងគឺភាពស្មោះត្រង់ដីធ្លីគឺជាមុខរបរមួយដែលទាមទារភាពស្មោះត្រង់ហើយខ្ញុំមិនប្រកែទេប៉ុន្តែខ្ញុំប្រហែលជាត្រង់ដល់ពេលដែលខ្ញុំធ្វើការដីធ្លីយូរខែយូរឆ្នាំមាននាំគេទៅមើលដីធ្លីផ្ទះសម្បែងច្រើនហើយមានមិត្តភ័ក្តិច្រើនទាំងខ្មែរទាំងបរទេសពិសេសគឺចិននិងកូរ៉េអាចមកពីខ្ញុំអាចនិយាយភាសានោះបានខ្លះៗគេក៏ចូលចិត្ត បាទ ដល់ពេលនាំយូរគេទុកចិត្តហើយគេទុកចិត្តផងគេឈ្មោះយើងល្អផងពីមួយថ្ងៃទៅមួយថ្ងៃទៅក៏មានអតិថិជនកាន់ច្រើនពេលដែលយើងជាកូនទូកមួយនៅក្នុងទន្លេជាកូនកប៉ាល់មួយនៅក្នុងអាងទឹកយើងគឺជាកង្កែបមួយក្នុងបណ្ដងមានន័យថាគ្មានផ្ទះល្អនៅគ្មានឡានជិះគ្មានលុយគ្មានក្រុមហ៊ុនគ្មានកិត្តិយស បាទ រីឯមជ្ឈដ្ឋានជុំវិញយើងអ្នកក្រជាងយើងច្រើនប៉ុន្តែក្នុងនាមជា businessman ខ្ញុំមិនត្រូវការមើលចុះក្រោមទេខ្ញុំមិនត្រូវការយកខ្លួនឯងប្រៀបធៀបជាមួយអ្នកដែលក្រជាងវេទនាជាងខ្លួនទេ បាទ ខ្ញុំត្រូវមើលអ្នកដែលខ្ពស់ជាងខ្លួន បាទ ខ្ញុំមើលទៅថាយើងផ្ទះល្អអត់មានឡានអត់មានជិះលុយមានចាយក្រុមហ៊ុនអត់មានជាភាពខ្វះខាតយើងមើលជុំវិញខ្លួនយើងសុទ្ធតែអ្នកមាន បាទ អញ្ចឹងបើយើងចង់មានបានដែរហើយអ្នកមានភាគច្រើនមិនមែនជាទូកមួយនៅមិនមែនជាទូកនៅក្នុងអាងទឹកទេអ្នកមានគឺជាកប៉ាល់នៅក្នុងសមុទ្របើយើងចង់មានដែរយើងត្រូវតែរុញកូនទូកខ្លួនឯងនេះចូលក្នុងសមុទ្រ បាទ បើមិនលិចស្លាប់ទេនឹងខ្លាចជាអ្នកមានខ្ញុំប្រើពាក្យហ្នឹងគឺ បាទ ហ៊ានហើយដើមទុនដែលខ្ញុំរកស៊ីដំបូងគឺចេញពីកំណត់មើលគឺខ្ញុំហ៊ាន បាទ ជាមុខរបរស្រស់ច្បាប់ត្រឹមត្រូវលំបាកខ្ញុំអត់មានពាក្យទេលំបាកនៅក្នុងវិចារណក្រមគេសួរថាលំបាកអ្វីខ្លះខ្ញុំថាដូចមិនដឹងថាអ្វីលំបាកទេគ្រាន់តែថាខ្លាចតែធ្វើអត់បាន បាទ ធ្វើតអត់បានទៅ បាទ តាមបទពិសោធន៍តិចតួចដែលខ្ញុំបានទទួលបានពីការសិក្សាតាមសាលាផងហើយនឹងការធ្វើអាជីវកម្មជាក់ស្ដែងហ្នឹងហើយមនុស្សជាច្រើនគាត់ចង់រកស៊ីហើយគាត់គិតថាតើរកស៊ីមិនកុំឲ្យបរាជ័យបញ្ហាចង់ថាបរាជ័យឬជោគជ័យហ្នឹងវាអាចនឹងកើតឡើងអាស្រ័យលើបុគ្គលហ្នឹងអញ្ចឹងខ្ញុំសូមប្រើពាក្យមួយដែលគេប្រើក្នុងរឿងភាគចិនណាគេថាពេលដែលយើងធ្វើសង្គ្រាមបើយើងស្គាល់ពីកម្លាំងសត្រូវធ្វើសង្គ្រាម100ដងឈ្នះតែ100ដង បាទ រីឯនៅក្នុងទស្សនៈអាជីវកម្មដូចគ្នាយើងចង់បើកអាជីវកម្មមួយពីតូចទៅធំហើយធ្វើម៉េចឲ្យជោគជ័យកុំឲ្យបរាជ័យអញ្ចឹងកត្តាដំបូងដែលយើងត្រូវស្គាល់ទីមួយយើងស្គាល់ពីខ្លួនឯងយើងស្គាល់ពីខ្លួនឯងយ៉ាងម៉េចឧទាហរណ៍ថាយើងគឺជានិស្សិតទៅបញ្ចប់ការសិក្សានៅមហាវិទ្យាល័យ បាទ យើងមានលុយ5000ដុល្លារ បាទ យើងអត់ដែលមានបទពិសោធន៍ទេហើយយើងចង់បើកក្រុមហ៊ុនធំមួយសួរថាយើងធ្វើបានឬមិនបានវាមិនអាចទេ បាទ ជានិស្សិតទៅបញ្ចប់មហាវិទ្យាល័យគ្មានបទពិសោធន៍មានលុយត្រឹម5000ដុល្លារហើយចង់បើកក្រុមហ៊ុនដ៏ធំមួយវាមិនអាចអញ្ចឹងសំខាន់ដើម្បីឲ្យអាជីវកម្មជោគជ័យបានសំខាន់ដំបូងបំផុតគឺយើងត្រូវស្គាល់ពីខ្លួនឯងថាតើយើងនឹងចំណេះដឹងបទពិសោធន៍ដើមទុនហិរញ្ញវត្ថុហើយនឹងចង់ថាកម្លាំងខ្លួនឯងចំណុចដែលខ្លាំងខ្លួនឯងខ្លាំងហ្នឹងខ្លាំងកម្រិតណា បាទ បើសិនជាយើងមិនស្គាល់ពីខ្លួនឯងផងយើងមិនអាចធ្វើអាជីវកម្មបានទេ បាទ នៅពេលដែលយើងស្គាល់ពីខ្លួនឯងថាយើងមានកម្រិតសញ្ញាបត្រត្រឹមបញ្ញាបត្រយើងមានបទពិសោធន៍ធ្វើការត្រឹម2ឆ្នាំយើងមានលុយល្មមៗតើយើងគួរបង្កើតអាជីវកម្មណាដែលសមស្របទៅនឹងចំណេះដឹងបទពិសោធន៍ហើយនឹងឱកាសនៃការងាររបស់ខ្លួន បាទ ច្រើនហើយចង់និយាយថាទម្រាំដល់ពេលបច្ចុប្បន្ននេះក្រុមហ៊ុនខ្មែរ Real Estate ឆ្លងកាត់ដំណាក់កាលច្រើនមែនទែនសង្កត់ថាខ្ញុំជួនកាលជួនពេលខ្លះខ្ញុំនឹកគិតខ្លួនឯងថាដូចសង្កថាមិនហ៊ានសុបិននៅពេលដែលខ្ញុំចាប់ផ្ដើមបង្កើតក្រុមហ៊ុនខ្មែរ Real Estate ដំបូងមានតែខ្លួនទៅទេ មានថានៅក្នុងក្រុមហ៊ុនអត់តមានការិយាល័យទេអត់តមានបុគ្គលិកទេអត់តមានរចនាសម្ព័ន្ធទេអត់មានអ្វីទាំងអស់គឺខ្ញុំមានតែខ្លួនឯងមួយមានខ្លួនមួយឯងថាខ្ញុំចង់បង្កើតក្រុមហ៊ុនខ្មែរ Real Estate ក្រុមហ៊ុនដីធ្លីនឹងឡើងគឺខ្ញុំមានកំណត់នឹងបង្កើតឡើងហ្មងហើយសួរថាមានអ្វីផ្សេងពីនោះទេខ្ញុំអត់មានទេខ្ញុំគាត់ថាខ្ញុំត្រូវបង្កើតក្រុមហ៊ុនខ្មែរ Real Estate ឡើងហើយចង់ធ្វើឲ្យវាជាខ្លះជាក្រុមហ៊ុនដែលធំហើយល្អជាងគេនៅស្រុកខ្មែរមានតែប៉ុណ្្នឹងខ្ញុំចាប់ដើមធ្វើទៅជាថកែខ្លួនឯងផងជានាយកខ្លួនឯងជាបុគ្គលិកខ្លួនឯងផងហើយអត់មានការិយាល័យត្រឹមត្រូវទេគឺយើងដើរតាក់ទងគេគ្រប់កន្លែងអាចមកពីខ្ញុំក៏ចេះប្រើអ៊ីនធឺណិតដោយសារតែការដំបូងគឺយើងប្រើ e-marketing គឺយើងតាក់ទងអ៊ីនធឺណិត បាទ ខ្ញុំស្រាវជ្រាវអ៊ីនធឺណិតហើយរាល់បណ្ដា website ឬ email ក្រុមហ៊ុនឬក៏អ្នកមានធំធំស្រុកខ្មែរខ្ញុំមានស្គាល់ទាំងអស់អញ្ចឹងការដំបូងគឺខ្ញុំលក់តាមអ៊ីនធឺណិតច្រើនខ្ញុំលក់តាម online តាំងរយៈពេលជិត10ឆ្នាំមុនណាលក់បានច្រើនហើយតម្រហូតបច្ចុប្បន្ននេះគឺសង្កថាយើងមានលំនឹងហើយព្រោះរយៈពេលយូរខែឆ្នាំណាតិចចុងក៏ច្រើនឈ្មោះយើងក៏ល្អហើយយើងបានប្រែក្លាយសេវាក្រុមហ៊ុនដែលមានតែឯងជាថៅកែជានាយកបុគ្គលិកបច្ចុប្បន្ននេះក្រុមហ៊ុនខ្ញុំបុគ្គលិក20នាក់ហើយមានអ្នកខ្លះសួរខ្ញុំថាមើលទៅខ្ញុំដូចជោគជ័យសម្បើមណាស់ដែលធ្លាប់បរាជ័យអត់ បាទ ខ្ញុំថាខ្ញុំមិនដែលបរាជ័យទេខ្ញុំប្រាប់គាត់ថាខ្ញុំមិនដែលបរាជ័យមិនមែនមានតែខ្ញុំប្រកែកគ្រប់យ៉ាងទេប៉ុន្តែខ្ញុំមិនដែលបោះបង់នៅការងារទាំងឡាយណាដែលខ្ញុំបានធ្វើព្រោះអីខ្ញុំរក្សាពាក្យថាគ្មានអ្វីដែលមនុស្សយើងធ្វើមិនបានទេមានតែរឿងដែលមនុស្សយើងធ្វើមិនទាន់បានសម្រេចមានន័យថាយើងធ្វើមិនទាន់បានតែយើងធ្វើតទៀត បាទ ហើយមនុស្សជាច្រើនគាត់ចង់មានគាត់ចង់បានប៉ុន្តែគាត់អត់ធ្វើទេឃើញគេធ្វើគាត់ថាពិបាកណាស់យ៉ាប់ណាស់ខ្ញុំថាត្រូវហើយបើថាចង់ឲ្យជោគជ័យចង់ឲ្យមានបានវាមិនស្រួលទេតើយើងខំប្រឹងបើថាអ្នកខ្លះថាប្រឹងហើយវាមិនជោគជ័យធ្វើម៉េចខ្ញុំថាមកប្រឹងវាមិនទាន់ដល់ បាទ អញ្ចឹងបុគ្គលម្នាក់ដែលជោគជ័យនោះខ្ញុំមានយោបល់មួយខ្ញុំថាអ្នកដែលជោគជ័យនោះត្រូវឈ្នះលើកត្តាពីរយ៉ាងទី1គឺឈ្នះទៅលើអាភាពខ្ជិលច្រអូសខ្លួនឯងភាគច្រើននៃមនុស្សដែលបរាជ័យគឺចិញ្ចាប់ចេញពីភាពខ្ជិលច្រអូសនិយាយយ៉ាងខ្លីគឺគាត់ខ្ជិល បាទ គាត់ព្យាយាមមិនដល់កម្រិតមានតែធ្វើហើយពិបាកបន្តិចដូចពិបាកណាស់ឈប់ហើយអាហ្នឹងហើយគឺជាមាគ៌ាមួយទៅកាន់ជោគជ័យដែលនិយាយទៅគឺជាប្រភេទមនុស្សដែលមិនអាចធ្វើជាអ្នកមានបាន បាទ ក្រៅអំពីឈ្នះលើភាពខ្ជិលច្រអូសគឺទី2គឺឈ្នះទៅលើភាពល្ងងខ្លៅរបស់ខ្លួនឯងធ្វើមនុស្សគឺត្រូវរៀនសួរថារៀននៅណារៀនមិនចេះចប់រៀនគ្រប់ទីកន្លែងរៀនគ្រប់ពេលវេលារៀននៅសាលារៀននៅកន្លែងធ្វើការរៀននៅក្នុងសង្គមរៀននៅជាមួយមិត្តភ័ក្តិរៀនជាមួយក្រុមគ្រួសាររៀនជាមួយនៅជុំវិញយើងនរណាក៏ដោយអ្នកនៅជុំវិញសុទ្ធតែគ្រូរបស់យើងយើងអាចរៀនបាននៅពេលដែលយើងសិក្សាយើងសិក្សាហើយយើងយល់អំពីភាពឈ្នះទៅលើភាពល្ងងខ្លៅភាពខុសខ្លួនឯងហើយយើងនឹងក្លាយជាមនុស្សមួយដែលមានគំនិតផ្សេងជាពិសេសគឺយុវជនវ័យក្មេងទាំងឡាយសូមផ្ដាំថាមនុស្សទាំងអស់កើតនៅលើផែនដីយើងនេះគ្មាននរណាគេឆ្លាតជាងពីណាគ្មាននរណាប្រកែជាងពីណាឬក៏គ្មាននរណាមានសំណាងជាងពីណាទេគឺដូចតែគ្នាសំខាន់គឺសូមព្យាយាមប្រើប្រាស់សមត្ថភាពលទ្ធភាពខ្លួនឯងអស់លទ្ធភាពដែលអាចធ្វើបានពិសេសគឺពេលវេលាសូមប្រើប្រាស់ពេលវេលាឲ្យចំគោលដៅកុំចំណាយពេលវេលាទៅប្រព្រឹត្តអំពើអ្វីមួយដែលសង្គមមិនទទួលស្គាល់ជះជាយពេលវេលាមានន័យថាបើរៀនត្រូវរៀនឲ្យអស់ពីចិត្តហើយបើថាធ្វើការខំធ្វើការឲ្យអស់ពីកម្លាំងកាយចិត្តបញ្ញាហើយបើថាចង់បានអ្វីហើយកុំខ្វល់ពីភាពលំបាកបើចង់បានអីហើយលំបាកយ៉ាងណាមិនសំខាន់គឺយើងរក្សាគំនិតថាត្រូវតែធ្វើឲ្យបានសម្រេចខ្ញុំសូមលើកយកពាក្យស្លោករបស់ម៉ៅសេនតុងជាបិតាស្ថាបនិកប្រទេសចិនគាត់បាននិយាយមកឃ្លាថាប្រសិនបើអ្នកបានអានសៀវភៅ100ក្បាលសូមកុំភ្លេចធ្វើដំណើរបាន100ម៉ៃមានន័យថាបើសិនជាគិតតែរៀនអ្នកខ្លះគាត់រៀនបកកែគាត់រៀនរហូតអានសភៅប៉ុន្តែដែលមិនដែលអនុវត្តជាក់ស្ដែងអញ្ចឹងបុគ្គលទាំងអស់ហ្នឹងបើសិនជាចូលលោកក្នុងសង្គមចូលលោកក្នុងវិស័យពាណិជ្ជកម្មខ្ញុំគិតថាគាត់មិនបកកែជាងអ្នកដែលរៀនបដាធ្វើការបដាអញ្ចឹងដើម្បីឲ្យជោគជ័យបានទី1គឺចំណេះទូទៅហើយកុំភ្លេចថាបទពិសោធន៍ហើយការធ្វើដំណើរច្រើនជាយាមធ្វើដំណើរទៅកាន់ប្រទេសដែលមានការរីកចម្រើនជាងកម្ពុជា បាទ ប្រទេសដែលរីកចម្រើនកម្ពុជាគាត់នឹងមានមុខរបរមួយចំនួនដែលយើងនឹងមានថ្ងៃអនាគត។ ដូចយើងដូចខ្ញុំនិយាយថាយើងអាចនិយាយថានៅវៀតណាមប្រហែលជារីកចម្រើនជាងយើងពី5ទៅ7ឆ្នាំនៅថៃប្រហែលជា10ទៅ5 10នៅសិង្ហបុរីជា20ឆ្នាំយើងអាចដឹងថាតើរយៈពេល5ឆ្នាំ10ឆ្នាំ15ឆ្នាំទៀតកម្ពុជានឹងយ៉ាងម៉េចសិក្សាទៅមុខប្រទេសដែលខ្ញុំនិយាយថាវៀតណាមឬក៏ថៃឬក៏ម៉ាឡេសិង្ហបុរីប្រទេសទាំងអស់នោះមានមុខរបរមួយចំនួនដែលយើងនឹងមានដែររយៈពេលប្រហែលឆ្នាំចុងទៅមុខទៀត បាទ អាហ្នឹងគឺសំខាន់គឺរៀនផងធ្វើការ complete ធ្វើដំណើរទៅកាន់ប្រទេសដែលរីកចម្រើនជាងយើងនោះយើងនឹងទទួលបានគំនិតថ្មីថ្មីជួយដល់ការរកស៊ីជួយដល់ការគិតរបស់យើងមានការរីកចម្រើន បាទ តាមចរិតរបស់ខ្ញុំគឺខ្លាយអីធ្វើហ្នឹងមនុស្សខ្លះពេលដែលគាត់ខ្លាយអីគឺគាត់អត់ហ៊ានធ្វើទេនៅពេលដែលយើងចង់ធ្វើអ្វីហើយមានអ្វីរារាំងយើង បាទ តែយើងធ្វើមិនសម្រាប់ខ្ញុំខ្ញុំតែឧទាហរណ៍ថាពេលដែលខ្ញុំដើរព្រៃពេលខ្ញុំដើរជួបដើមឈើមួយតើខ្ញុំគួរធ្វើយ៉ាងម៉េចបត់ឆ្វេងអត់បានបត់ស្ដាំបានថយក្រោយឬខ្ញុំអត់ទេខ្ញុំកាប់ដើមឈើចាំដើរទៅមុខទៀតអញ្ចឹងមនុស្សខ្លះពេលដែលខុសឃើញឧបសគ្គមានភាពភ័យខ្លាចគាត់ហ៊ានធ្វើគាត់ដកឃ្លាថយគាត់ឈុំមកដល់ឃ្លាថយសម្រាប់ខ្ញុំពេលដែលខ្ញុំដើរទៅមានឧបសគ្គគឺយើងទៅជំរឿឧបសគ្គដើរទៅមុខពេលយើងដើរទៅធ្វើនៅក្នុងការធ្វើ business បញ្ហាមិនចេះខ្វះបញ្ហាមានគ្រប់ជំហានទោះថាបើមានបញ្ហាច្រើនយើងធ្វើម៉េចដោះស្រាយវាបញ្ហាកាន់តែច្រើនដោះស្រាយកាន់តែច្រើននៅពេលដែលយើងដោះស្រាយបញ្ហាកាន់តែច្រើនជោគជ័យធ្វើឲ្យបញ្ញាយើងមានភាពរីកចម្រើនហើយឧបសគ្គគឺជាអ្វីមួយដែលរារាំងយើងប៉ុន្តែសម្រាប់ខ្ញុំឧបសគ្គគឺជាគ្រូរបស់ខ្ញុំបើអត់មានឧបសគ្គទេយើងអត់មានដោះស្រាយយើងក៏អត់មានការរីកចម្រើនដែរអញ្ចឹងអាឧបសគ្គភាពភ័យខ្លាចគឺជាគ្រូរបស់ខ្ញុំនៅពេលដែលភាពភ័យខ្លាចកាន់តែច្រើនឧបសគ្គកាន់តែច្រើនយើងត្រូវតែប្រឹងឲ្យបានច្រើនជាងទៀតឧទាហរណ៍ថាយើងដើរទៅមើលមានទឹកនៅមុខនោះ1ម៉ែត្រអញ្ចឹងយើងលោតធម្មតាឆ្លងផុតដែរចុះបើទឹកនៅមុខនោះ2ម៉ែត្រតែយើងលោតធម្មតាផុតអត់វាមិនផុតទេតើយើងខំប្រឹងចុះបើ10ម៉ែត្រអានេះយើងប្រឹងមែនទែនឧបសគ្គកាន់តែធំបញ្ហាកាន់តែច្រើនយើងកាន់តែប្រឹងហើយពេលដែលយើងប្រឹងកាន់តែខ្លាំងអានោះជោគជ័យកាន់តែធំតាមហ្នឹង បាទ គ្មានឧបសគ្គគ្មានការប្រឹងប្រែងក៏គ្មានជោគជ័យ បាទ ខ្ញុំគាត់តែប្រើពាក្យទ្រឹស្ដីសាមញ្ញមួយថាបើចង់ក្រវាស្រួលមិនបាច់ធ្វើអីទេក្រហើយប៉ុន្តែពេលដែលក្រហើយបានវាពិបាករហូតមានតែចាប់ផ្ដើមវាស្រួលហើយអត់ធ្វើទេក្រស្រួលប៉ុន្តែពេលដែលក្រហើយពិបាករហូតប៉ុន្តែបើយើងចង់ខ្លាចជាមានគឺយើងពិបាកចាប់ដល់ដំបូងវាពិបាកចាប់ដើមដំបូងពិបាកមែនពិតប៉ុន្តែបើយើងខំតស៊ូជំរឿឧបសគ្គទាំងអស់ពេលដែលយើងជោគជ័យខ្លាចឲ្យមានហើយយើងនឹងស្រួលរហូតតើលោកអ្នកចង់ឲ្យជីវិតខ្លួនឯងចាប់ផ្ដើមស្រួលបន្តមកលំបាករហូតឬក៏ចង់ពិបាកមុនហើយសំណប់ក្រោយខ្ញុំគិតថាមនុស្សជាច្រើនចង់ឲ្យជីវិតខ្លួនឯងស្រួលនៅពេលក្រោយអញ្ចឹងបើចង់ឲ្យជីវិតខ្លួនឯងស្រួលនៅថ្ងៃក្រោយត្រូវតស៊ូលំបាកដល់ថ្ងៃនេះដោយពាក្យខ្លះគេនិយាយថាសម្រាប់កីឡាបាល់ទាត់គេនិយាយថាសុកចិត្តបង្ហូរញើសនៅពេលវឹកហាត់ប្រសើរជាងបង្ហូរទឹកភ្នែកនៅពេលប្រកួតពេលយើងហាត់ហាត់ដល់ពេលប្រកួតបច្ចាញ់គេយំបើយើងហាត់ដល់យើងឈ្នះគេ បាទ អាហ្នឹងគឺដូចទាហានគេថាបង្ហូរញើសនៅពេលហ្វូខាត់ប្រសើរជាបង្ហូរឈាមនៅពេលប្រកួត បាទ ជីវិតដូចគ្នាបើនៅពីក្មេងមិនខំរៀនសូត្រមិនខំធ្វើការមិនខំច្នៃប្រឌិតធ្វើអ្វីដ៏ល្អដល់អនាគតទេមិត្តភក្តិគេខំរៀនសូត្រយើងមិនខំរៀនមិត្តភក្តិគេធ្វើការយើងមិនខំធ្វើការគេមានគំនិតបង្កើតអាជីវកម្មគេបង្កើតអ្វីម្យ៉ាងគេរកស៊ីគេធ្វើការយើងអត់ធ្វើអ្វីទាំងអស់ថ្ងៃក្រោយគេមានគេបានគេសុខគេស្រួលគេមានផ្ទះនៅឡានជិះមានលុយច្រើនជីវិតសមរម្យអាហ្នឹងគេល្អហើយយើងអត់ធ្វើសោះយើងក្រកុំបន្ទោសពីណា បាទ គឺខ្លួនយើងមកពីខ្លួនយើងពេលដំបងចង់ស្រួលពេកតាដំបងស្រួលពេកក្រោយវាពិបាកគេខំរៀនពិបាកណាស់គេខំធ្វើការហត់ណាស់គេខំគិតគូរច្រើនណាស់គេពិបាកប៉ុន្តែថ្ងៃក្រោយជាគេមានអាហ្នឹងគឺជាស្នាដៃរបស់គេជាអ្វីដែលគេសមទទួលបានចង់ថាមិនខំប្រឹងឥឡូវថ្ងៃក្រោយពិបាកឥឡូវប្រឹងពិបាកចោះថ្ងៃក្រោយសួរសុំរើសខ្លួនឯង បាទអ្វីដែលលោកចែកចាយថាត្រូវតែជំនះអ្វីដែលខ្លាចអីធ្វើនឹងបាទខ្លាចអីធ្វើនឹងអ្វីដែលជាចម្ងល់មួយសម្រាប់ខ្លួនខ្ញុំផ្ទាល់ផងដែរនោះគឺថាចុះបើសិនជាវាមានកត្តាឆ្លោះធ្លុយបាទពេលនោះខ្ញុំអាចចង់ឲ្យលោកចែកចាយពីអារម្មណ៍ផ្ទាល់ខ្លួនថាតើលោកមានគិតកន្លែងហ្នឹងដែរទេថាចុះបើវាឆ្លោះធ្លុយទេយ៉ាងណាឲ្យលោកតាំងចិត្តដូចម្ដេចបាទ ខ្ញុំតែងតែប្រើពាក្យមួយចេះខ្ញុំប្រើពាក្យអង់គ្លេសមួយពេលដែលខ្ញុំធ្វើអ្វីមួយខ្ញុំតែងតែគិតថាអង់គ្លេសថា "It's not the end of the world" មានន័យថាវាមិនមែនជាថ្ងៃចុងក្រោយពិភពលោកទេ បាទបាទ បើយើងធ្វើវាបរាជ័យសួរថាបរាជ័យហ្នឹងចប់ហើយមិនមែនទេបើយើងធ្វើទៅវាបរាជ័យវាមិនជាថ្ងៃអវសាននៃជីវិតទេ បាទ បរាជ័យ OK បញ្ហាធ្វើទៀតពេលដែលយើងដើរយើងដួលយើងធ្វើមិនក្រោកឡើងដើរទៀតឬយ៉ាងម៉េចសម្រាប់ខ្ញុំខ្ញុំឲ្យយោបល់ខ្ញុំគិតតែចេះ ពេលដែលយើងដើរយើងដួលពេលក្រោកឡើងឈប់ដើរទៅ បាទ រត់យកបើរត់មិនតាន់ទេហោះយកហ្មង បាទ មិនមែនថាដួលហើយដើរទៀតអត់ទេរត់ហោះយកហ្មងបានទាន់សភាពការអានឹងអញ្ចឹង។